អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមមទាំងអស់គ្នាជាទីមេត្រីឡានក៏មានជីលុយក៏មានចាយបើជាមិនរៀបការដោយគ្រាន់តែរៀបចំសែនព្រេនបន្តិចបន្តួចប៉ុណ្ណោះក៏ដោយសារតែចាតើដោយសារតែអ្វីបានជាពួកគាត់មិនសម្រេចចិត្តរៀបការបើជាសែនព្រេនទៅវិញឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នាពិធីមង្គលការគឺជាថ្ងៃដ៏វិសេសវិសាលនិងមានន័យបំផុតក្នុងឆាកជីវិតមនុស្សគ្រប់រូបមិនថាតែមនុស្សប្រុសឬក៏ជាមនុស្សស្រីនោះឡើយហើយក្នុងថ្ងៃនេះដែរក៏ជាថ្ងៃដ៏មានអនុស្សាវរីយ៍មួយដែលមានន័យបំផុតក្នុងឆាកជីវិតធ្វើឲ្យយើងគ្រប់គ្នាចងចាំបំភ្លេចមិនបាននៅថ្ងៃដ៏មានន័យមានជ័យមង្គលសិរីសួស្តីនិងមានសេចក្តីសុខបំផុតផងនោះយ៉ាងណាមិញបើក្រឡេកមកមើលគូស្នេហ៍មួយគូនេះវិញបានធ្វើឲ្យមជ្ឈដ្ឋានអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនមានការចាប់អារម្មណ៍ជាខ្លាំងខណៈដែលអ្នកទាំងពីរមានលទ្ធភាពរៀបមង្គលការហើយនោះតែបែរជាសែនព្រេនទៅវិញនេះបើយោងទៅតាមគណនី Facebook មួយបានសរសេររៀបរាប់ឲ្យដឹងថាឡានក៏មានជិះលុយក៏មានចាយប៉ុន្តែគាត់មិនចង់រៀបការដូចគេទេនាំតែអស់លុយច្រើនសុភមង្គលមិនមែនស្ថិតនៅលើមង្គលការឬក៏សែនព្រេនឡើយគឺស្ថិតនៅលើអ្នកទាំងពីរចេះផ្ដល់ស្នាមញញឹមដល់គ្នានឹងគ្នាជូនពរប្អូនទាំងពីរអ្នកឲ្យចេះស្រឡាញ់គ្នាមើលថែគ្នាដល់ចាស់រៀងរៀងខ្លួនពួកគាត់មិនមែនជាអ្នកក្រទេប៉ុន្តែពួកគាត់មិនចង់ការធំដុំនាំតែអស់លុយច្រើនចឹងហើយគាត់សែនព្រេនតែមួយព្រឹកសល់លុយຕົកប្រកបមុខរបរផ្សេងៗទៀតសុភមង្គលមិនចាំបាច់តែកាលនោះទេទូបីសែនព្រេនក៏ដោយឲ្យតែប្អូនទាំងពីរមានមេត្តាធម៌ដល់គ្នាទៅវិញទៅមកសុភមង្គលនឹងមានដល់ប្អូនប្អូនជានិច្ចមិនខាននោះឡើយចានេះគឺជាគូស្នេហ៍មួយគូដែលពិតជាប្លែកពីគេគឺគាត់មិនរៀបការឲ្យធំដុំនោះទេគ្រាន់តែសែនព្រេនមួយព្រឹងពីព្រោះថាពិធីមង្គលការគឺត្រូវចំណាយប្រាក់ច្រើនគាត់ថាឲ្យតែចេះស្រឡាញ់គ្នាយល់ចិត្តគ្នានោះទោះបីជាការឬមួយក៏សែនក៏ដោយគឺមិនមានអ្វីជាបញ្ហានោះទេសល់ប្រាក់កាសប្រកបមុខរបរបានថែមទៀតចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា